បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលនិយមតាមដានព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube កាលពេលនេះផងដែរខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាហ៊ូចិត្តនារីម្នាក់យកទូរស័ព្ទទៅសាក់ថ្មផ្ទះបងស្រីមួយសន្ទុះក្រោយមកស្រាប់តែរត់ស្រែកយំឲ្យគេឯងជួយដោយសារតែបងថ្លៃបានធ្វើរឿងដ៏អាក្រក់មួយនេះដាក់នាងបាទមិនដឹងថាតើគ្រាន់តែថាសាក់ថ្មទូរស័ព្ទនៅផ្ទះបងស្រីរបស់ខ្លួនតែក្រោយមកបងថ្លៃក៏ធ្វើរឿងអ្វីដែលដាក់នាងទេដែលធ្វើឲ្យនាងស្រែកយំនិងឲ្យគេជួយនោះសូមពុកម៉ែបងប្អូនប្រិយមិត្តអរគុណចង់ជ្រាបច្បាស់សូមជួយចុច Share Subscribe ឬពាក្យជាវនិងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរបាទសូមតាមដានជាមួយខ្ញុំបាទអរគុណកាលពីល្ងាចថ្ងៃទី28ខែមិថុនាឆ្នាំ2019កម្លាំងសមត្ថកិច្ចបានធ្វើការឃាត់ខ្លួនជនសង្ស័យម្នាក់បន្ទាប់ពីបានធ្វើសកម្មភាពចាប់រំលោភទៅលើប្អូនថ្លៃខ្លួនឯងបានសម្រេចគណៈពេលដែលនាងយកទូរស័ព្ទទៅបញ្ចូលភ្លើងក្នុងផ្ទះបងស្រីហើយបងស្រីមិននៅតែបងថ្លៃប្រោះឃើញឱកាសល្អចាប់នាងរំលោភតែម្ដងដែលហេតុការណ៍នេះបានកើតឡើងនៅចំណុចផ្ទះជនសង្ស័យក្នុងភូមិកណកអសុំទោកន្តខុំព្រៃក្រសាំងស្រុកអូដុងខេត្តកំពង់ស្ពឺកាលពេលល្ងាចថ្ងៃទី28ខែមិថុនាឆ្នាំ2019យោងតាមប្រភពពីខាងសមត្ថកិច្ចបានប្រាប់ឲ្យដឹងថានារីរងគ្រោះខាងលើមានឈ្មោះហសកោអាយុ19ឆ្នាំរស់នៅភូមិកន្តខុំព្រៃក្រសាំងស្រុកអូដុងបានប្រភពដែលបានប្រាប់ឲ្យដឹងទៀតថាមុនពេលកើតហេតុនារីរងគ្រោះបានយកទូរស័ព្ទមួយគ្រឿងទៅបញ្ចូលភ្លើងក្នុងផ្ទះបងសំទោសក្នុងផ្ទះបងថ្លៃប្រុសឈ្មោះលីរ៉ែនអាយុ26ឆ្នាំហើយបងស្រីរបស់គាត់មិននៅផ្ទះនៅតែជនសង្ស័យបានចាប់រំលោភរហូតបានសម្រេចបច្ចុប្បន្នជនសង្ស័យត្រូវបានគាត់ខ្លួនបញ្ជូនទៅអធិការដ្ឋាននគរបាលស្រុកអូដុងកសាងសំណុំរឿងចាត់ទៅតាមនីតិវិធីបានសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយប៉ារ៉ាមីនឆាណែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាប